បាទសូមជម្រាបសួរទៅដល់អតិថិជនចាស់ថ្មីទាំងអស់បាទរបស់រោងចក្រផលិតនៅដំបូលសង្កសីគៀបស្នោនិងជញ្ជាំងសង្កសីគៀបស្នោយើងខ្ញុំបាទបាទពេលនេះដែរបាទគឺក្រុមការងារយើងខ្ញុំបាទកំពុងតែរៀបចំបាទដឹកនៅដំបូលសង្កសីគៀបស្នោនិងជញ្ជាំងសង្កសីគៀបស្នោបាទជូនអតិថិជនយើងបាទពីរទីតាំងផ្សេងគ្នាបាទគឺពិតជាអរគុណខ្លាំងមែនទែនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលមានតម្រូវការសាងសង់នៅលំនៅឋានឃ្លាំងរោងចក្រសហគ្រាសបាទបឹងកាឡូរីសតបាទមានតម្រូវការផ្សេងផ្សេងបាទអាចធ្វើការកម្មង់បាទនៅដំបូលសង្កសីគៀបស្នោនិងជញ្ជាំងសង្កសីគៀបស្នោយកទៅប្រើប្រាស់បានបាទចំពោះអត្ថប្រយោជន៍គឺច្រើនមែនទែនបាទគឺកាត់បន្ថយសំឡេងរំខានក៏ដូចជាកម្ដៅថ្ងៃបានរហូតដល់ទៅ97 98%បាទងាយស្រួលដំឡើងប្រើដៃគ្រោងតិចចំណេញពេលវេលាពលកម្មនិងថវិកាបាទហើយបងប្អូនអាចរុះរើដូរប្រើប្រាស់នៅទីតាំងផ្សេងបានបាទគឺងាយស្រួលមែនទែនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលមានតម្រូវការបាទយកទៅប្រើប្រាស់ឬយកទៅលក់បន្តបាទអាចធ្វើការទំនាក់ទំនងតាមរយៈការ chat ចូល page បាទឬធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលមាននៅលើវីដេអូស្រាប់បាទរោងចក្រយើងខ្ញុំបាទក៏មានសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងបាទសូមអរគុណសូមជម្រាបលា។